ប្រជុំរឿងព្រេងខ្មែរភាគ9រឿងព្រេងតាក់ទងទៅនឹងទំនៀមចាស់ត្រចៀកកូនស្រីតាមទំនៀមពីបុរាណកាលមកក្មេងស្រីសុទ្ធតែចាស់ត្រចៀកគ្រប់គ្នាទាំងអស់រហូតមកដល់សម័យបច្ចុប្បន្ននេះក៏នៅតែធ្វើចំពោះត្រចៀកដែរគឺគេចាស់ត្រចៀកទុកសម្រាប់ពាក់គ្រឿងអលង្ការផ្សេងមានកែវកាបិតទំហូរជាដើមតែក្មេងប្រុសមិនមានចាស់ត្រចៀកទេរឿងនេះខ្ញុំបានដឹងឮអំពីដូនចាស់ម្នាក់ឈ្មោះថាមាសនៅភូមិពោធិគាត់ស្លាប់ប្រហែលជាជាង18ឆ្នាំហើយដើមឡើយខ្ញុំសួរគាត់ថាយាយហេតុដូចម្ដេចបានជាប្រហោងត្រចៀកធំម្ល៉េះតែយាយពាក់កៅប៉ុន្មានទៅយាយមាសឆ្លើយតបវិញថាចៅឯងមិនទាន់ដឹងទេចាស់ជំនាន់យាយគេមិនសូវពាក់កៅទេគឺគេពាក់តែត្រសាលឯត្រសាលនោះបើអ្នកមានទ្រព្យសម្បត្តិច្រើនគេធ្វើដោយមាសប្រាក់ឬក៏ភ្លុកឯអ្នកក្រទ្រព្យសម្បត្តិធ្វើដោយឈើពាក់កុំឲ្យតែទំនេរត្រចៀកទៅណាចៅអាស្រ័យការពាក់ត្រសាលនេះទើបបានជាត្រចៀកយាយយាធ្លាក់ចុះហើយមានប្រហោងធំដូចនេះឯងត្រសាលនេះរាងប៉ុនមេដៃហើយមានសន្តានប្រហែលនឹងត្រសាលអំបោះសពថ្ងៃនេះដែរតែល្អជាងដោយមានឆ្លាក់ក្បូរក្បាច់នៅត្រង់កញ្ចុំខាងមុខព្រោះហេតុតែមានរាងរើដោយទៅនឹងត្រសាលអំបោះយ៉ាងនេះហើយទើបគេហៅថាត្រសាលដែរតែក្មេងស្រីចំនួនដើមគេពាក់គ្រឿងអលង្ការម្យ៉ាងហៅថាកន្ទួតមានកញ្ចុំដូចជាកែវតងត្រង់សពថ្ងៃនេះដែរតែអត់មានត្បូងទេនៅត្រង់កន្លែងដាក់ត្បូងគេធ្វើរាងដូចជាផ្លែកន្ទួតហើយធ្វើក្រវិលមូលមួយសម្រាប់ដោតនៅក្នុងរន្ធត្រចៀកចាស់កន្ទួតនោះគេធ្វើដោយមាសឬទង់ហ្វាទំនៀមចាស់ត្រចៀកនេះមានរឿងព្រេងមួយដំណាលថាកាលកន្លងទៅយូរយារណាស់មកហើយនោះមានកដុំពីរម្នាក់ជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដំមានខ្ញុំកំដរស្រីប្រុសជាច្រើនមានមាសប្រាក់កែវកងពីទូសូរកានសពបែបយ៉ាងកដុំពីរនោះក៏មានចិត្តក្បត់នឹងភរិយារបស់ខ្លួនហើយទៅសហាយស្មន់ទៅនឹងខ្ញុំស្រីម្នាក់លុះយូរទៅប្រពន្ធដើមដឹងរឿងតែមិនដឹងជាធ្វើដូចម្ដេចទើបអាចធ្វើបាបនឹងខ្ញុំស្រីនោះបានថ្ងៃមួយកដុំពីរក៏មានដំណើរទៅស្រុកក្រៅពេញមួយថ្ងៃប្រពន្ធដើមបានឱកាសក៏នាំទាស័យដទៃទៀតរបស់ខ្លួនទៅចាប់នាងស្រីជាសហាយរបស់ប្តីនោះមកធ្វើបាបដោយវាយដំច្រំធាក់និងជេរបញ្ចោលច្រាស់ឆ្អេះយ៉ាងអស្ចារ្យរួចយកដីគោនោះមកបោះត្រង់ចុងស្លឹកត្រចៀកទាំងពីររបស់នាងនោះហើយទុកចោលនៅលើផ្ទះទៅលុះវេលាល្ងាចកដុំពីរត្រឡប់មកពីស្រុកក្រៅវិញឃើញដូច្នេះក៏សួរទៅនាងសហាយនោះថាយ៉ាងម៉េចបានជាគេយកដីគោមកបោះនៅស្លឹកត្រចៀកនាងយ៉ាងដូច្នេះនាងនោះក៏ឆ្លើយប្រាប់តាមដំណើរសពគ្រប់ប្តីក៏ដកដីគោចេញរកថ្នាំលាបស្រួលបួលហើយក៏ឲ្យនាងទៅនៅផ្ទះមួយឆ្ងាយពីគ្នាចាប់តាំងពីថ្ងៃនោះមកនាងសហាយនោះមានសេចក្តីអៀនខ្មាស់គេជាច្រើនព្រោះតែត្រចៀករបស់ខ្លួនមានស្នាមប្រហោងនាងចេះតែនិយាយនឹងប្តីថាឲ្យជួយធ្វើយ៉ាងណាដើម្បីឲ្យបាត់ស្នាមប្រហោងត្រចៀកនាងកដុំពីរក៏ធានារ៉ាប់រងថានឹងរកមធ្យោបាយធ្វើឲ្យនាងបាត់ស្នាមហើយនឹងឲ្យល្អទៀតផងនៅយប់មួយកដុំពីរដេកសញ្ជិនគិតឃើញថាបើអញយកមាសទៅឲ្យជាងរចនាធ្វើជារបស់អ្វីមួយមានរបៀបដូចជាដែកគោលហើយយកឲ្យនាងនោះបិទបាំងត្រង់រន្ធស្នាមនោះប្រហែលនឹងបានល្អលុះគិតហើយទៅកដុំពីរក៏ចាត់ឲ្យជាងនោះធ្វើបានដោយបំណងដោយបង្គាប់ឲ្យធ្វើមានកញ្ចុំដាំត្បូងពេជ្ររំលេចដោយក្បាច់រចនាផ្សេងយ៉ាងល្អវិចិត្រគួរឲ្យចង់បាននាងសហាយក្រោយដែលបានពាក់ដីគោដាំត្បូងពេជ្រក៏ឃើញមានលំអប្លែកមានចិត្តរីករាយក្រៃលែងលុះថ្ងៃក្រោយមកនាងប្រពន្ធដើមបានឃើញត្រចៀកនាងដែលបានបោះដីគោនោះមានពន្លឺភ្លឺផ្លេកគួរឲ្យស្រឡាញ់ក៏សួរនាងនោះថានាងបានអ្វីមកពាក់នឹងត្រចៀកនោះក៏ល្អម្ល៉េះនាងសហាយឆ្លើយថាខ្ញុំ
ពាក់ដេកូដាំត្បូងពេជ្រជំនួសឲ្យដេកូដែលអ្នកបានបោះឲ្យខ្ញុំកាលពីថ្ងៃមុននាងប្រពន្ធដើមបានដឹងហើយក៏រកមធ្យោបាយចោះត្រចៀកខ្លួនហើយឲ្យជាងធ្វើដេកូដាំត្បូងពេជ្រពាក់ដោយនាងប្រពន្ធចង់ដែរចាប់តាំងពីសម័យនោះមកស្រីឯទៀតក៏នាំគ្នាចោះត្រចៀកកូនស្រីតាំងពីក្មេងតូចទុកសម្រាប់ពាក់គ្រឿងអលង្ការផ្សេងជាប់រហ